តតបតែជាកីឡាករប្រេស៊ីលថ្មីថ្មីនេះធឿនធារាបានយកខ្សែក្រវាត់ទៅគោរពលោកគ្រូតាដល់ខេត្តកោះកុងបងប្អូនជាទីគោរពរាប់អានពិតជារឿងមួយគួរឲ្យចាប់អារម្មណ៍មែនទែនធឿនធារាទោះបីជាខ្លួនឯងคล้ายទៅជាកីឡាប្រដាល់ជើងខ្លាំងប៉ុន្តែมันអាចបំพลิกចោលនៅគ្រូតាដែលត្រូវបានជាស្គាល់ថាជាអតីតលោកគ្រូរបស់លោកគ្រូឯពូថង បានទៅគ្រប់គាត់រົບគាត់ដល់ខេត្តកោះតកកងដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងអំពីសំណាក់មហាជនខ្មែរនៅក្នុងពេលកន្លងទៅនេះរឿងរាវខ្សែក្រវាត់លំដាប់ឋានៈពិភពលោកដែលប្រកួតឈ្នះកីឡាករប្រេស៊ីលនៅក្នុងពេលថ្មីថ្មីនេះក៏កំពុងតែខ្លាចទៅជាប្រធានបត្យយ៉ាងចាប់អារម្មណ៍បំផុតនៅលើបណ្ដាញសង្គមរហូតដល់មានការលើកឡើងផ្សេងផ្សេងគ្នាស្ទើរតែនឹកសម័នមិនដល់ថារឿងនេះគឺធួនធិរាអាចធ្វើបានមិនត្រឹមតែធ្វើបានល្អនោះទេហើយក៏ធ្វើឲ្យអន្តរជាតិ កាន់តែស្គាល់នឹងចាប់អារម្មណ៍ទៅលើគុណខ្មែរកាន់តែខ្លាំងស្របពេលដែលថ្ងៃខាងមុខក៏មានសង្ឃឹមយ៉ាងមុតមមថាកម្ពុជានឹងទទួលបានមេដាយមាសនៅក្នុងព្រឹត្តិការស៊ីហ្គេមកាន់តែច្បាស់នៅពេលអនាគត ពីព្រោះថានៅពេលបច្ចុប្បន្ននេះគឺបណ្ដាប្រទេសជាច្រើនបានគ្រប់គ្រងចំពោះគន់ក្ដីខ្មែរហើយស្របពេលដែលកម្ពុជានឹងខ្លាយទៅជាមកចាប់កាន់នៅក្នុងព្រឹត្តិការស៊ីកេមនិងប៉ារាកេមប្រចាំឆ្នាំ2023នេះទោះបីជាមានរឿងជំរងចម្រោះមួយចំនួនប៉ុន្តែយើងនៅតែអាចជំនះដាក់ក្រមគន់ក្ដីឲ្យតាល់តែបានដូចនៅកម្ពុជាប្រិយមិត្តរបស់យើងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀត ពុកម៉ែបងប្អូនជាទីគោរពរាប់អានបាននយោជន៍អំពីកីឡាករជើងខ្លាំងធឿនធីរ៉ា បងប្អូនប្រកាសជាបានជ្រាបតាមរយៈពេលក្លឹបប្រដាកូនខ្មែរលោកអេពូថងនៅក្នុងថ្ងៃទី13ខែកុម្ភៈឆ្នាំ2023បានបញ្ជាក់ដូចថានៅក្នុងថ្ងៃនេះក្រុមគ្រួសាររបស់លោកអេពូថងក៏ដូចជាក្លឹបប្រដាកូនខ្មែរអេពូថងរួមទាំងធនធារបានធ្វើដំណើរនឹងយកខ្សែក្រវាត់ទៅស៊ូសុកຕົកលោកគ្រូតាននៅខេត្តកកុងនៅក្នុងនោះផងដែរក្លឹបនឹងក៏បានទៅស៊ូសុកຕົករួមទាំងក្រុម នឹងជូនពរដល់លោកគ្រូតាឲ្យជួបតែសុភមង្គលនិងវិបុលសក្ក។មហាប្រសើរនឹងប្រកបដោយពុទ្ធពរទាំងឡាយ5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិគិណីកុំបីឃ្លាតឃ្លាតឡើយ។យ៉ាងនេះក៏ដោយគួររំលឹកផងដែរថាកាលពីថ្ងៃទី11ខែកុម្ភៈឆ្នាំ2023កន្លងទៅកីឡាករធឿនធេរៈទើបតែប្រកាសប្រកួតឈ្នះកីឡាករប្រេស៊ីល Thiago ដែលមកពីប្រទេសប្រេស៊ីលនឹងការប្រគត់បែបគុណក្រមក្នុងក្នុងទឹក ទី4នៅលើសង្វៀនប្រដាល់ប្រភេទ IPCC គុណខ្មែរ World Champion នៅក្នុងខេតស្វាយរៀងដោយទទួលបានខ្សែក្រវាត់កម្រិតថ្នាក់ពិភពលោកដែលធ្វើអលប្រជាជនកម្ពុជាមានមោទនភាពជាខ្លាំងចំពោះធនធានាដែលអាចឈ្នះចំពោះកីឡាករល្បីឈ្មោះមកពីប្រទេសប្រេស៊ីលនៅក្នុងពេលថ្មីថ្មីនេះដោយចំណុចព័ត៌មាននេះមានព័ត្នាំងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសូម Subscribe និង Like